សួស្តីមិត្តសិក្សាទាំងអស់គ្នាថ្ងៃនេះយើងមកសិក្សាអំពីពាក្យ will ហើយនិង be going to ទាំងអស់គ្នាអញ្ចឹងថាតើពាក្យ will ហើយនិងពាក្យ be going to តើវាមានអត្ថន័យយ៉ាងណាអញ្ចឹងយើងក៏លេចមកមើលអត្ថន័យវាទាំងអស់គ្នាអញ្ចឹងពាក្យ will ហើយនិង be going to មានន័យថានឹងគឺយើងប្រើប្រាស់វាគឺដើម្បីនិយាយអំពីសកម្មភាពទាំងឡាយណាដែលវាកើតឡើងនៅពេលអនាគតកាលមានន័យថាវាកើតឡើងនៅពេលខាងមុខតោះឥឡូវយើងមើលសិក្សាលម្អិតឲ្យច្បាស់ទាំងអស់គ្នាថាតើយើងប្រើវាបានយ៉ាងដូចម្តេចជាដំបូងយើងទៅលេខទៅមើលទម្រង់វាវិញម្ដងថាតើយើងអាចបង្កើតទម្រង់ប្រយោគទាំងអស់ហ្នឹងដោយប្រើប្រាស់វាឬមួយក៏ be going to តាមវិធីណាខ្លះឬមួយក៏យើងអាចប្រើប្រាស់ទម្រង់តាមទម្រង់បែបណាឥឡូវយើងក៏លេខមកមើលទម្រង់បែបនេះវិញម្ដងអញ្ចឹងដំបូងយើងសិក្សាទៅលើពាក្យ will អញ្ចឹងយើងបង្កើតទម្រង់វាដោយប្រើប្រាស់ប្រធានដែលយើងនិយាយអំពី subject plus will plus infinitive អញ្ចឹងអ្នកទាំងអស់គ្នាដឹងទេថា infinitive នេះគឺជាអ្វី infinitive គឺជាកិរិយាសព្ទដើមដោយមិនទាន់ត្រូវបានគេយកទៅបំលែងទៅជាកិរិយាសព្ទណាមួយផ្សេងទៀតនោះទេអញ្ចឹងគឺ infinitive គឺជាកិរិយាសព្ទដើមអញ្ចឹងយើងអាចបង្កើតប្រយោគតាមរយៈ will បាន subject បូកជាមួយនឹង will បូកជាមួយនឹង infinitive ចុច complement បន្ថែមអត្ថន័យទៅឲ្យប្រយោគហ្នឹងឧទាហរណ៍ I will make you a cup of coffee again I will make you a cup of coffee ខ្ញុំនឹងឆុងកាហ្វេឲ្យអ្នកមួយពែងអញ្ចឹងកន្លែងនេះគឺយើងក៏លេចឃើញហើយ I គឺជា subject នេះគឺជាប្រធានបន្ទាប់ពីប្រធានគឺមានពាក្យថា will បន្ទាប់ពី will គឺមានពាក្យថា make គឺជា infinitive អញ្ចឹងខាងក្រោយវាគឺជាពាក្យពេញបំពេញអត្ថន័យឲ្យប្រយោគហ្នឹងអញ្ចឹងយើងក៏លេចមកមើល going to វិញម្ដងអញ្ចឹងប្រយោគ going to គឺយើងអាចប្រើប្រាស់តាមរយៈ subject ដែលយើងហៅថាប្រធានបូកជាមួយនឹង be ចំពោះ be នេះវាគឺជា infinitive ហើយប៉ុន្តែនៅពេលដែលប្រធានរបស់យើងបែបណាគឺយើងអាចប្រើប្រាស់វាដោយបំលែងទៅជា am is ឬមួយក៏ are អាស្រ័យទៅលើប្រធានរបស់យើងបើប្រធានរបស់យើង I យើងប្រើជាមួយនឹង be នេះគឺ am មកបើប្រធានរបស់យើង he យើងប្រើជាមួយនឹង be នេះគឺ is មកបើសិនបើ they subject យើង they គឺយើងប្រើជាមួយ be នេះ are មកអញ្ចឹងយើងអាច I be បានទេឬមួយក៏ they be អីអត់បានទេអញ្ចឹងគឺយើង I am he is she is he is ឬមួយក៏ we are they are we are អូខេអញ្ចឹង subject plus to be plus going to ហើយបានយើងប្រើជាមួយនឹង infinitive ឥឡូវយើងមើលឧទាហរណ៍វិញម្ដង I am going to clean my room this evening I am going to clean my room this evening មានន័យថាខ្ញុំនឹងសម្អាតបន្ទប់របស់ខ្ញុំនៅល្ងាចនេះអញ្ចឹងកន្លែងនេះយើងបន្តពីឃើញទម្រង់ហើយយើងក៏លេចមកមើលកិរិយាសព្ទហើយយើងធៀបជាមួយទម្រង់វិញម្ដង I គឺជា subject ដែលវាជាប្រធាន be តែយើងអាចប្រើ be នេះសុទ្ធមកបានដែរឬទេអត់បានទេគឺយើងប្រើ am មូលហេតុ subject របស់យើងគឺ I អញ្ចឹង I am បន្តមកទៀតគឺយើងប្រើប្រាស់ going to នេះគឺ going to តែម្ដងហើយបន្តមកទៀតគឺ clean ហើយ clean នេះហើយដែលយើងហៅថា infinitive អញ្ចឹងនៅខាងក្រោយនឹងទៀតគឺពាក្យបំពេញន័យទៅឲ្យប្រយោគមួយនឹងដើម្បីស្ដាប់បាន I am going to clean my room this evening ខ្ញុំនឹងសម្អាតបន្ទប់របស់ខ្ញុំល្ងាចនេះអញ្ចឹងយើងក៏លេចមកមើលអំពីការប្រើប្រាស់ទម្រង់វិញម្ដងអញ្ចឹងសម្រាប់ទម្រង់គឺបន្ទាប់ពី subject គឺយើងប្រើប្រាស់វាឬមួយក៏ be going to បន្ទាប់ពីវាឬមួយក៏ be going to ហើយគឺយើងក៏លេចឃើញមាន infinitive ប្រើប្រាស់ដូចគ្នាបន្ទាប់ពីពាក្យ will ហើយនឹងពាក្យថា be going to ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាអាចនឹងប្រើប្រាស់ទម្រង់របស់ will ហើយនឹង be going to បានយ៉ាងត្រឹមត្រូវដោយសារតែទម្រង់នេះគឺមិនមានភាពសាមញ្ញនោះទេតោះឥឡូវយើងមើលវិធីនៃការប្រើប្រាស់វិញម្ដងថាតើយើងប្រើប្រាស់ will ហើយនឹង be going to នៅពេលណាបើសិនបើយើងនិយាយពាក្យថាប្រៀបធៀបវានឹងខុសគ្នាហើយវាមិនអាចមានលក្ខណៈដូចគ្នាទាំងស្រុងបានទេទោះបីជាវាប្រើប្រាស់នៅក្នុងអនាគតកាលក៏ដោយតោះឥឡូវយើងមើលរបៀបនៃការប្រើប្រាស់តោះការប្រើប្រាស់វិញម្ដងអញ្ចឹងខ្ញុំនឹងលើកពាក្យថា will មុនយកមកប្រើ
យកមកបង្ហាញអ្នកទាំងអស់គ្នាអញ្ចឹងពាក្យថា will បកប្រែថានឹងហើយយើងប្រើប្រាស់វាសម្រាប់សកម្មភាពអនាគតកាលតើសកម្មភាពនោះយ៉ាងម៉េចដែរអញ្ចឹងគេថាយើងប្រើប្រាស់ will ឥឡូវខ្ញុំសូមបង្ហាញអ្នកទាំងអស់គ្នាភាសាអង់គ្លេសសិនចាំខ្ញុំបកប្រែតាមក្រោយអញ្ចឹង we use will for action that we decide to do now ហើយខ្ញុំដាក់ថា no plan អញ្ចឹងគេថាយើងប្រើប្រាស់ will សម្រាប់សកម្មភាពទាំងឡាយណាដែលយើងសម្រេចចិត្តធ្វើឥឡូវនេះឬមួយក៏កំពុងតែសម្រេចចិត្តខណៈពេលដែលយើងកំពុងតែនិយាយអញ្ចឹងនៅពេលដែលយើងសម្រេចចិត្តខណៈពេលកំពុងតែនិយាយមានន័យថាយើងអត់មានក្រុមការនឹងធ្វើទេប៉ុន្តែយើងនឹងធ្វើខណៈពេលដែលយើងនិយាយហ្នឹងអញ្ចឹងមានន័យថាការសម្រេចចិត្តរបស់យើងគឺមិនបានសម្រេចចិត្តទុកនោះទេអញ្ចឹងខ្ញុំដាក់ថា no plan មិនមានគម្រោងនៅក្នុងការធ្វើសកម្មភាពទេតតែយើងនិយាយបានយើងធ្វើតែម្ដងឥឡូវយើងមើលមួយទៀត we use will for offer or promise អញ្ចឹងយើងប្រើប្រាស់ will សម្រាប់បង្ហាញអំពីការផ្ដល់ឲ្យនរណាគេម្នាក់ឬមួយក៏សន្យាចំពោះនរណាគេម្នាក់អញ្ចឹងផ្ដល់ឲ្យឧទាហរណ៍យើងផ្ដល់អ្វីមួយទៅឲ្យនរណាគេម្នាក់ឬមួយក៏យើងសន្យាថាយើងនឹងធ្វើអ្វីមួយឲ្យនរណាគេម្នាក់អញ្ចឹងយើងអាចប្រើប្រាស់ will បានចំពោះសកម្មភាពឬមួយក៏ការផ្ដល់ឲ្យឬមួយការសន្យាអំពីសកម្មភាពនៅពេលអនាគតកាលមួយទៀតយើងប្រើប្រាស់ will to talk about things that we believe will happen in the future ហើយខ្ញុំដាក់កន្លែងនេះខ្ញុំដាក់ថា prediction ចឹងយើងនិយាយថា will យើងប្រើប្រាស់វាគឺដើម្បីនិយាយអំពីរឿងរ៉ាវទាំងឡាយណាដែលយើងជឿថាវានឹងកើតឡើងនៅពេលអនាគតអញ្ចឹងអ្នកទាំងអស់គ្នាប្រហែលជាជឿជាក់ធ្លាប់ជឿជាក់ថាអ្វីមួយនឹងអាចកើតឡើងនៅពេលអនាគតហើយកន្លែងនេះហើយដែលគេហៅថាការទស្សន៍ទាយថានឹងមានអ្វីមួយកើតឡើងនាពេលអនាគតប៉ុន្តែកន្លែងនេះគឺអត់មាន evidence ទេគឺទាយតាមរយៈគំនិតរបស់អ្នកទាំងអស់គ្នាឬមួយក៏ទាយតាមបទពិសោធន៍ទេអញ្ចឹងមិនមានផុសតាងណាមួយដែលវាអាចនឹងកើតឡើងនាពេលអនាគត 100% ទេយើងទាយជួនកាលវាអាចនឹងកើតឡើងជួនកាលវានឹងមិនអាចកើតឡើងអញ្ចឹងកន្លែងនេះគឺយើងអាចប្រើប្រាស់ will សម្រាប់សកម្មភាពដែលយើងសម្រេចចិត្តខណៈពេលដែលកំពុងតែនិយាយហើយយើងប្រើប្រាស់ will សម្រាប់ការផ្ដល់ឲ្យឬមួយក៏សន្យាជាមួយនរណាគេនឹងធ្វើអ្វីមួយហើយយើងប្រើប្រាស់ will ដើម្បីនិយាយអំពីរឿងរ៉ាវទាំងឡាយណាដែលយើងជឿថាវាអាចនឹងកើតឡើងនាពេលអនាគតទោះបីជាវាកើតឡើងក៏ដោយមិនកើតឡើងក៏ដោយដោយសារតែនេះគឺជាការទស្សន៍ទាយរបស់យើងតោះឥឡូវយើងក៏លេចមកមើលអំពីការប្រើប្រាស់ be going to វិញម្ដងអញ្ចឹង will ហើយនឹង be going to មានលក្ខណៈនៃការប្រើប្រាស់ផ្សេងពីគ្នាខុសពីគ្នាតោះឥឡូវយើងក៏លេចមកមើល be going to យើងប្រើប្រាស់ be going to for actions that we have decided to do before we speak អញ្ចឹងគេថាយើងប្រើប្រាស់ be going to នេះគឺសម្រាប់និយាយអំពីសកម្មភាពទាំងឡាយណាដែលយើងបានសម្រេចចិត្តថានឹងធ្វើមុនពេលដែលយើងនិយាយកន្លែងនេះហើយដែលវាលក្ខណៈខុសគ្នា will មិញគឺយើងសម្រេចចិត្តខណៈពេលដែលនិយាយប៉ុន្តែ be going to គឺយើងសម្រេចចិត្តបានសម្រេចចិត្តរួចហើយមុនពេលដែលយើងនិយាយអញ្ចឹងមានន័យថាវាគឺជាសកម្មភាពដែលយើងបានគ្រោងទុកកាលពីមុនពេលដែលយើងនិយាយឧទាហរណ៍យើងគ្រោងទៅលេងប្រាសាទអង្គរវត្តអញ្ចឹងមានន័យថាយើងបានគ្រោងទុកហើយបានយើងយកទៅនិយាយយើងគ្រោងទិញម៉ូតូហើយបានយើងនិយាយបន្តមកទៀតបានយើងទៅទិញអញ្ចឹងអានេះគឺជាសកម្មភាពដែលយើងបានសម្រេចចិត្តហើយមុនពេលដែលយើងនិយាយទៅប្រាប់នរណាគេម្នាក់ឥឡូវយើងមើលមួយទៀតថា be going to ប្រើនៅពេលណា we use be going to for asking questions about people plan ហើយយើងក៏អាចប្រើប្រាស់ be going to នេះគឺដើម្បីសួរសំណួរអំពីគម្រោងការនៃការធ្វើការងារណាមួយរបស់មនុស្សណាម្នាក់អញ្ចឹងមានន័យថាយើងអាចយក be going to នេះយកទៅសួរសំណួរអំពីសកម្មភាពឬមួយក៏គ្រោងការណាមួយរបស់មនុស្សម្នាក់ផ្សេងទៀតដែលគេនឹងធ្វើអ្វីមួយយើងអាចសួរសំណួរបានតោះឥឡូវយើងក៏លេខមកមើលមួយទៀត be going to we use be going to for things we expect to happen because the situation now indicate that it is going to happen កន្លែងនេះជាក់លាក់មែនតើយើងប្រើប្រាស់ be going to គឺដើម្បីនិយាយអំពីរឿងរ៉ាវទាំងឡាយណាដែលយើងជឿជាក់ថាវានឹងកើតឡើងអញ្ចឹងយើងប្រើប្រាស់ be going to ដើម្បីនិយាយអំពីរឿងរ៉ាវទាំងឡាយណាដែលយើងជឿជាក់ថាវាអាចនឹងកើតឡើងហើយដោយសារអីនេះខ្ញុំដាក់ថា because the situation now indicate that it is going to happen
ពីព្រោះតែស្ថានភាពឥឡូវនេះដែលយើងឃើញគឺវាបានបញ្ជាក់ថាវាអាចនឹងកើតឡើងដោយសារតែវាមានផុសតាងច្បាស់លាស់អញ្ចឹងបានខ្ញុំដាក់ថា predict with evidence មានន័យថាយើងអាចទស្សន៍ទាយឬមកក៏សន្មតបានដោយយោងទៅតាមផុសតាងឥឡូវឧទាហរណ៍ថាយើងឃើញមេឃកំពុងតែខ្មៅរៀបនឹងភ្លៀងថាយើងនឹងនិយាយថា it is going to rain now អញ្ចឹងយើងអាចនិយាយបានថាវានឹងភ្លៀងឯឥឡូវហ្នឹងហេតុអីបានយើងហ៊ាននិយាយថាវានឹងភ្លៀងដោយសារតែយើងក៏លេចទៅមើលផុសតាងមេឃខ្មៅងងឹតផ្គររន្ទះឬមួយក៏អីចឹងទៅអញ្ចឹងបានយើងអាចនិយាយថាវានឹងភ្លៀងហើយអញ្ចឹងអានេះគឺយើងជឿជាក់មកថាវានឹងកើតឡើងដោយសារតែយើងឃើញផុសតាងអញ្ចឹងលក្ខណៈខុសគ្នារវាង will ហើយនឹង be going to គឺប៉ុណ្នេះអញ្ចឹងអ្នកទាំងអស់គ្នាក៏លេចទៅមើលឧទាហរណ៍វិញម្ដងថាតើយើងមានឧទាហរណ៍បែបណាដើម្បីបញ្ជាក់អំពីការប្រើប្រាស់របស់យើងតោះឥឡូវយើងក៏លេចមកមើលពាក្យ will ខ្ញុំនឹងឧទាហរណ៍ will មុនហើយយើងនឹងមកសិក្សាទាំងអស់គ្នាថាតើវាចូលនៅក្នុងស្ថានភាពមួយណា One I like this coat I think I'll buy it for you ខ្ញុំចូលចិត្តអាវធំនេះខ្ញុំនឹងទិញវាសម្រាប់អ្នកហើយអញ្ចឹងមានន័យថាគណៈពេលដែលយើងកំពុងតែនិយាយហ្នឹងនេះ I like this coat ឧទាហរណ៍យើងកំពុងតែឈរទល់មុខអ្នកលក់អញ្ចឹងទៅយើងនិយាយថាខ្ញុំចូលចិត្តអាវនេះអញ្ចឹងខ្ញុំនឹងទិញវាសម្រាប់នរណាគេម្នាក់អញ្ចឹងទៅអញ្ចឹងកន្លែងហ្នឹងគឺមានន័យថា unplanned action មានន័យថាសកម្មភាពមួយហ្នឹងគឺយើងអត់បានត្រៀមនឹងទិញអាវហ្នឹងទេប៉ុន្តែដោយសារតែយើងចូលចិត្តភ្លាមយើងនិយាយភ្លាមយើងសម្រេចចិត្តភ្លាមអញ្ចឹងគេថា unplanned actions 2 I promise I will phone you tonight នេះកន្លែងនេះអ្នកទាំងអស់គ្នាក៏លេចឃើញពាក្យ promise ប្រហែលជាអាចសន្មតថាវាចូលក្នុងស្ថានភាពមួយណាហើយអញ្ចឹងខ្ញុំសន្យាថាខ្ញុំនឹងទូរស័ព្ទទៅអ្នកនៅយប់នេះអញ្ចឹងកន្លែងនេះវាគឺជាការសន្យាចំពោះនរណាគេម្នាក់ខណៈពេលដែលយើងនិយាយជាមួយគេខ្ញុំសន្យាថាយប់នេះខ្ញុំនឹងទូរស័ព្ទទៅអ្នកឯងអូខេអញ្ចឹងយើងអាចប្រើប្រាស់វាបានOkay, number 3 ទី3 I'll give you some money ខ្ញុំនឹងឲ្យលុយអ្នកមួយចំនួនអញ្ចឹងខ្ញុំនឹងឲ្យលុយអ្នកខ្លះដែរឬមកខ្ញុំនឹងឲ្យលុយអ្នកមួយចំនួនអញ្ចឹងកន្លែងនេះអ្នកទាំងអស់គ្នាគិតថាវាចូលនៅក្នុងស្ថានភាពមួយណាអញ្ចឹងវាចូលនៅក្នុងស្ថានភាព offer មានន័យថាផ្ដល់ឲ្យនរណាគេម្នាក់អញ្ចឹងដូចជាឲ្យលុយគេមួយចំនួនអញ្ចឹង I'll give you some money តោះ number 4 ទី4 It won't rain tomorrow វានឹងមិនភ្លៀងទេនៅថ្ងៃស្អែកអញ្ចឹងអានេះវាគ្រាន់តែជាការទស្សន៍ទាយរបស់អ្នកទាំងអស់គ្នាទេវានឹងមិនភ្លៀងទេនៅថ្ងៃស្អែកខណៈពេលដែលយើងនិយាយពេលនេះយើងក៏លេចឃើញថាថ្ងៃនេះភ្លៀងជោគចមហើយអញ្ចឹងប្រហែលជាស្អែកមិនភ្លៀងទេព្រោះដោយសារតែយើងអាចគិតថាកាលពីដើមឡើយឲ្យតែថាភ្លៀងជោគចមហើយនៅថ្ងៃស្អែកប្រហែលជាស្រឡះហើយអញ្ចឹងណាអញ្ចឹង it won't rain tomorrow ដែលភាគច្រើនយើងតែនិយាយថាក្រោយភ្លៀងមិនស្រឡះប៉ុន្តែពេលខ្លះក្រោយភ្លៀងស្រឡះហើយភ្លៀងវិញទៀតក៏មានដែរអញ្ចឹងយើងនិយាយថា it won't rain tomorrow អញ្ចឹងវាគ្រាន់តែជាការទស្សន៍ទាយរបស់យើងទេវាអាចនឹងមិនភ្លៀងទេនៅថ្ងៃស្អែកអូខេនេះគឺឧទាហរណ៍មួយចំនួនទាក់ទងជាមួយវាឥឡូវយើងក៏លេចមកមើលឧទាហរណ៍ be going to បកប្រែថានឹងដូចគ្នាហើយប្រើប្រាស់នៅក្នុងអតីតកាលដូចគ្នាគ្រាន់តែវិជ្ជាលក្ខជាងវាបន្តិចតោះ 1 I am going to go to the library tomorrow ខ្ញុំនឹងទៅបណ្ណាល័យនៅថ្ងៃស្អែកនៅពេលដែលអ្នកនិយាយ clear នេះមានន័យថាអ្នកបានសម្រេចចិត្តទៅបណ្ណាល័យរួចរាល់ហើយមុនពេលដែលអ្នកសម្រេចចិត្តនិយាយប្រើព្រឹសនេះទៅកាន់នរណាគេម្នាក់អញ្ចឹងមានន័យថាអ្នកទាំងអស់គ្នាបានសម្រេចចិត្តថានឹងទៅបណ្ណាល័យនៅថ្ងៃស្អែកហើយអូខេអញ្ចឹងមិនមានន័យថាអត់ plan ទេគឺសកម្មភាពនេះគឺយើងបានគ្រោងទុករួចរាល់ហើយថានឹងទៅបណ្ណាល័យតោះ number 2 which taxi are you going to catch តើឡានតាក់ស៊ីមួយណាដែលអ្នកនឹងជិះអូខេឧទាហរណ៍ថ្ងៃស្អែកអ្នកទាំងអស់គ្នាទៅពេញអញ្ចឹងទៅអញ្ចឹងមានអ្នកណាគេម្នាក់សួរអ្នកទាំងអស់គ្នាថាស្អែកជិះឡានណាទៅអញ្ចឹងណាតើឡានមួយណាដែលអ្នកជិះទៅខ្ញុំជិះឡានពូនេះពូនោះអីចឹងទៅអញ្ចឹងយើងអាចសួរសំណួរអំពីគម្រោងការនៃការធ្វើសកម្មភាពរបស់នរណាគេម្នាក់បានតាមរយៈ be going to នេះបានអញ្ចឹងយើងអាច which taxi are you going to catch អញ្ចឹងយើងអាចសួរសំណួរដោយគម្រោងការរបស់នរណាគេម្នាក់ថានឹងធ្វើអ្វីមួយតោះទី3 we are going to finish our project before we finished
90% of it. Sorry, again. We are going to finish our project because we finished 90% of it. ចឹងយើងអាចនិយាយបានថាពួកយើងនឹងបញ្ចប់គម្រោងការរបស់ពួកយើងហើយពីព្រោះតែពួកយើងបានបញ្ចប់វា 95% ហើយចឹងមានន័យថានេះគឺជាការទស្សន៍ទាយដោយមានហេតុផលជាក់លាក់ផុសតាងជាក់លាក់យកមកបង្ហាញគេថាពួកយើងនឹងបញ្ចប់គម្រោងការរបស់ពួកយើងពីព្រោះតែពួកយើងបានបញ្ចប់វា 95% ហើយអញ្ចឹងមានន័យថាគម្រោងការនឹងវាត្រៀមតែនឹងចប់ទៅហើយផុសតាងរបស់គាត់ដោយសារតែគាត់មានផុសតាងថាគាត់ធ្វើបាន 95% អញ្ចឹងយើងអាចនិយាយបានថា we are going to finish our project because we finished 90% of it អញ្ចឹងយើងអាចប្រើប្រាស់ be going to បានអញ្ចឹងអ្នកទាំងអស់គ្នាប្រហែលជាយល់ច្បាស់នៅតកតងជាមួយនឹងការប្រើប្រាស់ will ហើយនឹង be going to ប្រសិនបើមានសំណួរឬមកក៏មានចំហអាច comment នៅខាងក្រោមបានហើយជាចុងក្រោយអ្នកទាំងអស់គ្នាសូមជួយចុច subscribe YouTube channel របស់ខ្ញុំឈ្មោះថា KH English Class ដើម្បីទទួលបានវីដេអូមេរៀនថ្មីៗហើយកុំភ្លេចជួយចុច follow page Facebook របស់ខ្ញុំដែលមានឈ្មោះថា ប៊ុន លេងយានដើម្បីទទួលបានវីដេអូដែលខ្ញុំធ្វើទាក់ទងជាមួយនឹង learning theory ទ្រឹស្ដីនៃការសិក្សាអរគុណជួបគ្នានៅវីដេអូក្រោយ